គម្រោងរាយការណ៍អំពីឧក្រិដ្ឋកម្មនិងអំពើពុករលួយហៅកាត់ថា OCCRP បានចេញផ្សាយរបាយការណ៍ស្រាវជ្រាវមួយកាលពីថ្ងៃទី4ខែតុលាដោយបានរកឃើញថាកម្ពុជាកំពុងលាក់បាំងព័ត៌មានពីការផ្ដល់សញ្ជាតិឲ្យជនបរទេសដែលជាប់ពាក់ព័ន្ធនឹងការលាងលុយកខ្វក់ការរកឃើញនៅព័ត៌មានមួយនេះបានធ្វើឲ្យ OCCRP ទាញក្តីបារម្ភចំពោះកិច្ចខិតខំប្រឹងប្រែងក្នុងការទប់ស្កាត់ក្រុមឧក្រិដ្ឋជនដែលកំពុងធ្វើសកម្មភាពលាងលុយកខ្វក់តាមរយៈការបើកក្រុមហ៊ុនរកស៊ីធំៗក្នុងតំបន់អាស៊ីអាគ្នេយ៍តាមគម្រោងរាយការណ៍អំពីឧក្រិដ្ឋកម្មនិងអំពើពុករលួយហៅកាត់ថា OCCRP មានឧក្រិដ្ឋជនជាច្រើនអ្នកបានប្រើប្រាស់លិខិតឆ្លងដែនរបស់កម្ពុជាធ្វើសកម្មភាពខុសច្បាប់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាក់ស្ដែងក្នុងឆ្នាំ2023កម្ពុជាបានផ្ដល់សញ្ជាតិខ្មែរដល់ជនបរទេសដែលភាគច្រើនជាជនជាតិចិនចំនួនជាង650អ្នកតែតួលេខនេះពុំបានកត់ត្រាក្នុងសៀវភៅរាជកិច្ចទេពោលគឺមានតែជនបរទេសចំនួន5អ្នកប៉ុណ្ណោះដែលបានកត់ត្រាថាទទួលបានសញ្ជាតិខ្មែរភាពមិនប្រក្រតីនេះត្រូវបានលោក Jason Tower ដែលជាអ្នកវិភាគមកពីវិទ្យាស្ថានសន្តិភាពសហរដ្ឋអាមេរិកអះអាងប្រាប់ OCCRP ថាព័ត៌មាននិងទិន្នន័យផ្ដល់សញ្ជាតិឲ្យជនបរទេសកំពុងត្រូវបានលាក់បាំងពីសំណាក់រដ្ឋាភិបាលកម្ពុជាការនេះបានជំរុញឲ្យក្រុមអូក្រិតជនទាំងនោះងាយស្រួលរត់គេចពីការតាមចាប់ខ្លួនរបស់សមត្ថកិច្ចព័ត៌មានដែលលាតត្រដាងដោយ OCCRP ពេលនេះត្រូវបានអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈយល់ថា OCCRP មានចេតនាមិនល្អដោយបានចូលជ្រៀតជ្រែកលើកិច្ចការផ្ទៃក្នុងរបស់កម្ពុជាដែលជារដ្ឋអធិបតេយ្យសម្រាប់លោកទូចសុខៈកម្ពុជាមិនចាំបាច់ត្រូវផ្សព្វផ្សាយព័ត៌មានណាមួយតាមការចង់បានរបស់បរទេសឡើយនឹងថាកម្ពុជាផ្សព្វផ្សាយតែព័ត៌មានណាដែលមានប្រយោជន៍ចំពោះកម្ពុជាប៉ុណ្ណោះតាមអ្នកនាំពាក្យរងក្រសួងមហាផ្ទៃរូបដដែលនេះការផ្ដល់សញ្ជាតិដល់ជនបរទេសតែងតែបានពិនិត្យម៉ត់ចត់ដោយយោងតាមច្បាប់ជាតិនិងអន្តរជាតិសូមជម្រាបថាកន្លងមករដ្ឋាភិបាលសង្ហបុរីបានរកឃើញជនជាតិចិនមានសញ្ជាតិខ្មែរដែលបានធ្វើសកម្មភាពលាងលុយកខ្វក់ចំនួនជាង 2.2 ពាន់លានដុល្លារក្នុងប្រទេសសង្ហបុរីបន្ថែមពីនេះរបាយការណ៍ស៊ើបអង្កេតរួមគ្នារវាង OCCRP និងកាសែត The Straits Times ក៏បានឲ្យដឹងទៀតថាសមត្ថកិច្ចសង្ហបុរីកំពុងតាមចាប់ខ្លួនឧក្រិដ្ឋជនបរទេសចំនួន7នាក់ទៀតដែលមានសញ្ជាតិខ្មែរតាម OCCRP ក្រុមឧក្រិដ្ឋជនទាំងនោះបានធ្វើប្រតិបត្តិការលាងលុយកខ្វក់ក្រោមរូបភាពវិនិយោគលើវិស័យអចលនទ្រព្យបើកហាងមាសពេជ្រនិងបើកទីតាំងឆបោកតាមប្រព័ន្ធអនឡាញក្នុងន័យនេះអ្នកវិភាគសង្គមស្នើឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យឲ្យបានម៉ត់ចត់មុននឹងសម្រេចផ្ដល់សញ្ជាតិខ្មែរឲ្យជនបរទេសណាម្នាក់អ្នកវិភាគសង្គមបានមើលឃើញនាពេលកន្លងមកថាការផ្ដល់សញ្ជាតិខ្មែរដល់ជនបរទេសជាការបើកឱកាសឲ្យអ្នកទាំងនោះប្រព្រឹត្តសកម្មភាពខុសច្បាប់ដូចជាការលាងលុយកខ្វក់ការរត់ពន្ធគ្រឿងញៀនការជួញដូរមនុស្សខុសច្បាប់និងការធ្វើសកម្មភាពឆបោកតាមប្រព័ន្ធអនឡាញគួរកត់សម្គាល់ថាទីភ្នាក់ងារប្រឆាំងឧក្រិដ្ឋកម្មរបស់អង្គការសហប្រជាជាតិធ្លាប់បានរាយការណ៍ថាកម្ពុជាបានក្លាយជាមជ្ឈមណ្ឌលឧក្រិដ្ឋកម្មឆបោកតាមប្រព័ន្ធអ៊ីនធឺណិតជាមួយនឹងប្រាក់ចំណូលដែលប្រមូលបានពីឧស្សាហកម្មមួយនេះក្នុងទំហំទឹកប្រាក់ចន្លោះពី 7.5000 លានដល់ទៅ 12.5000 លានដុល្លារឬស្មើនឹងពាក់កណ្ដាលនៃផលិតផលក្នុងស្រុកសរុបរបស់កម្ពុជាទាំងមូល។